ពួកយើងបានរកឃើញបំពង់ថ្នាំដែលខូចមួយនៅក្រោមគ្រែអូខេយ៉ាងម៉េចដែរគេនឹងបញ្ជូនមនុស្សទៅត្រួតពិនិត្យមើលតាមសម្លេងពួកគេចង់បិទក្តីហើយខ្ញុំយល់គ្រាន់តែជួបនឹងបំពង់ថ្នាំដែលខូចហើយមួយគ្មានប្រយោជន៍អីនោះទេបំពង់ថ្នាំនេះមានស្នាមបែកពីមុនខ្ញុំរៀបចំបន្ទប់ឲ្យដាច់ខែខ្ញុំឃើញបំលែកមួយនៅបាតស្បែកជើងគេដោយបំលែកបំពង់ថ្នាំនេះអញ្ចឹងលោកថានេះគឺជារឿងចៃដន្យអត់ទោះជាមិនចៃដន្យក៏គ្មានប្រយោជន៍លោកបោះចោលវាបាត់ហើយស្មើនឹងគ្មានផតាំងលោកធ្លាប់ប្រាប់ខ្ញុំថាលោកធ្លាប់មើលរូបថតនៅកន្លែងកើតហេតុលោកថាសពរបស់ជិញអ៊ីលីងដីផ្កាប់ជាកន្លែងនេះមែនទេមែនហើយលោកបានន័យថាពេលដែលជួងអ៊ីលីងជំងឺរើដឹងថាបំពង់ថ្នាំដែលជួយជីវិតនៅក្រោមគ្រែក៏លូនទៅយកអញ្ចឹងចាំបានដានខៃគេប្រាប់ខ្ញុំថាពេលហ្នឹងគេនៅទីហ្នឹងពេលដែលគេចុកគុកទៅក៏ជន់សារ៉ាំងចាក់ថ្នាំបែកគេឃើញម៉ាក់គេខ្សែថ្នាំក៏ខឹងណាស់ពេលដែលជេរម៉ាក់ហើយក៏ចេញទៅក៏បញ្ជាក់ថាពេលដែលគេចេញទៅនោះម៉ាក់គេមិនទាន់ស្លាប់ទេគេប្រហែលជាកុហកកថាបានណែសោភីនីបន្ទប់ក្បែរប្រាប់ថាពេលជួងអ៊ីលីងមានរឿងគេឆ្លោះគ្នាជាមួយនឹងប្រុសម្នាក់យើងសាកគិតមើលអាចជាដានខែឆ្លោះគ្នាជាមួយនឹងម៉ាក់របស់គេរួចហើយជំងឺហឺតរបស់ម៉ាក់គេរើឡើងដានខែដណ្ដើមយកបំពង់ថ្នាំជន់វាឲ្យទាល់ទៅបែកហើយទាត់ចូលក្រោមគ្រែមិនចង់ឲ្យម៉ាក់គេស្មាននឹងឃាតកម្មហើយដានខែមិនធ្វើបែបហ្នឹងទេអាចទៅរួចម្យ៉ាងទៀតគឺដានខែឆ្លោះជាមួយនឹងម៉ាក់គេមិនប្រយ័ត្នក៏ជន់បំពង់ថ្នាំហើយទាត់ចូលក្រោមគ្រែពេលឆ្លោះគ្នាម៉ាក់គេខឹងណាស់ក៏ជំងឺហឺតរើឡើងដានខែមិនជួយម៉ាក់គេក៏មិនហៅឡានពេទ្យឈរមើលម្ដាយគេស្លាប់ដោយមិនជួយអ្នកចិត្តស្លាប់មិនទុកថាខុសច្បាប់ទេពិតជាមិនខុសច្បាប់ទេតែយ៉ាប់ជាងខុសច្បាប់ទៅទៀតនឹងម្ដាយបង្កើតរបស់គេណាមើលម្ដាយបង្កើតដាច់ខ្យល់ស្លាប់ដោយមិនជួយចូលជាតិពេកដឹងខ្ញុំគ្រាន់តែសន្និដ្ឋានទេលោកស្និទ្ធស្នាលជាមួយគេខ្ញុំមិនស្និទ្ធស្នាលជាមួយគេប្រហែលទេខ្ញុំគិតពីជ្រុងរបស់ប៉ូលីសដែលត្រូវស៊ើបក្តីខ្ញុំយល់ធ្វើបើខ្ញុំនឹងគេជាមិត្តភក្តិតែខ្ញុំគិតបែបកណ្ដាលដើម្បីចាត់ការរឿងនេះណាបើអញ្ចឹងបែបនេះខ្ញុំតែរកអង្គភាពសួរចម្លើយឲ្យគេជួយតាមដានសោភីនីដែលជាអ្នកប្តឹងប៉ូលីសហើយក៏បាត់ខ្លួនក្រែងលោកបានមុខសញ្ញាអីខ្លះណែប្រយ័ត្នមកឡើងមកអរគុណយ៉ាងម៉េចដែរថ្ងៃនេះមានពេលមកដែរមែនហើយអូហូ70គីឡូចាំបាច់ត្រូវធ្ងន់បែបនេះដែរឯងអារម្មណ៍មិនល្អចង់ទម្លាយសាកមើលម្ដងទេយ៉ាងម៉េចគិតថាអារម្មណ៍ខ្ញុំមិនល្អខ្ញុំដឹងថាមកឯងស្លាប់ទៅមុខជារំជួលចិត្តឯងណារំជួលចិត្តអីទៅមិនមែនម៉ែកូនដែលស្រឡាញ់គ្នាខានជួបគ្នាច្រើនឆ្នាំខ្ញុំអារម្មណ៍មិនល្អធ្វើអីទៅអ្នកដែលខ្ញុំមួម៉ៅគឺសិញយឺសាននោះទេអត្តកាលីនិយាយថានៅផ្ទះម៉ាក់ឯងជួបប្រអប់ថ្នាំដែលត្រូវគេជន់បែកឯងដឹងទេបាត់របស់ឯងមានជំងឺហឺតសពម៉ាក់ត្រូវបញ្ជូនទៅកន្លែងខ្ញុំធ្វើការខ្ញុំជាអ្នកធ្វើកសលវិច័យសពទៀតមិនថាខ្ញុំមិនដឹងលើកចុងក្រោយដែលឯងជួលនឹងម៉ាក់ឯងនោះម៉ាក់ឯងខឹងដាក់ឯងអន់បានមិនប្រយ័ត្នទៅជន់ខ្ញុំមិនដឹងនោះទេបន្ទប់ម៉ាក់ខ្ញុំដូចធុងសម្រាមរីប៉ាយពីពេញខ្ញុំចូលទៅជន់ក៏មិនដឹងខ្ញុំមិនបានសង្កេតនោះទេម៉ាក់ញៀនថ្នាំឯងក៏បានឃើញច្បាស់ពេទ្យកសលវិច័យក៏សញ្ញាហើយថាម៉ាក់ជំងឺហឺតរើឡើងដាច់ខ្យល់ស្លាប់ហើយក៏បិទក្តីល្អអន្តើអាចជាការដោះលែងសម្រាប់កូនកថាបានកុំភ្លេចណាត្រូវមកព្យាបាលឲ្យទៀងពេលខ្ញុំទៅវិញហើយបាយបាយគ្រូពេទ្យយ៉ាងបាយបាយឯងមកហើយដានខែឯងមកលេងខ្ញុំហ៎យើងខានជួបគ្នាយូរហើយខាននេះមានអ្នកមករកខ្ញុំច្រើនណាស់មានអ្នកណាមកមើលនឹងទៀតដុកទ័រនោះអីអ្នកដែលធ្លាប់ជូនឯងទៅផ្ទះជាមួយខ្ញុំពេលហ្នឹងនោះមិនគេដឹងថានាងនៅទីនេះ
មិនដឹងដែរគេនិយាយជាមួយខ្ញុំរឿងឯងនិងម៉ាក់ឯងទៀតផង នាងប្រាប់អីគេអត់ អូខ្ញុំប្រាប់គេថាឯងស្អប់ម៉ាក់ឯងណាម៉ាក់ឯងស្មោកគ្រោកជាសម្រាមគ្មានតម្លៃឯងកំចាត់ម៉ាក់ទៅផែនដីក៏ស្រាល អតិកាលនេះនិយាយថានៅផ្ទះម៉ាក់ឯងជួបប្រអប់ថ្នាំដែលត្រូវគេជន់បែកឯងដឹងថាម៉ាក់ឯងមានជំងឺហឹរ សពម៉ាក់ត្រូវបញ្ជូនទៅកន្លែងខ្ញុំធ្វើការខ្ញុំជាអ្នកធ្វើកសោវិច័យសពទៀតមិនថាខ្ញុំមិនដឹងទៅ លើកចុងក្រោយដែលឯងជួបម៉ាក់នោះម៉ាក់ខឹងដាក់ឯងអត់បានជាមិនប្រយ័ត្នទៅជន់ គេកំពុងតាមដានខ្ញុំ អេដាន់ខែកាត់អីឯងផ្លិតអីអរុនសួស្ដីគ្រប់គ្នា ម៉ាដាមនាងសុំច្បាប់ឈប់មែនទេ ខ្ញុំលើកលែងហើយចង់មកមុន អូពួកគេមិនកិច្ចការងារទេពួកគេកំពុងតែធ្វើការ មិនបាច់ភ្ញាក់ផ្អើលទេចាំខ្ញុំប៉ាទឹកតែគ្រប់គ្នាអាឡាន់តាមអធិការលីមកផង ចាម៉ាដាមខ្ញុំឆឹងកាហ្វេយកមកឲ្យ ខ្ញុំមានក្តីច្រើនត្រូវមើលរវល់ណាស់មានអីនិយាយមក ម៉ាដាមគឺបែបនេះខ្ញុំចង់សួរថារឿងលោកស្រីនិងស្វាមី ខ្ញុំគិតយូរណាស់ខ្ញុំឲ្យឱកាសគេម្ដងទៀត តើលោកស្រីទទួលយកបានដែលគេមានស្រីផ្សេងហី ប្រុសណាក៏ធ្វើខុសដូចគេបានទាំងអស់យើងនិយាយគ្នាពីរឿងនេះច្បាស់លាស់ហើយគេថានឹងលែងលះស្រីនោះមិនធ្វើខុសទៀត លែងយ៉ាងម៉េចស្រីនឹងមានផ្ទៃពោះណា ខ្ញុំជឿថាស្វាមីខ្ញុំឲ្យលុយនាងទៅខ្លួនឯងអ្នកណាប្រើឲ្យគេដណ្ដើមប្តីគេពេលនេះមីម៉ាយកូនមួយមានកកងខ្ញុំដឹងថានិយាយបែបនេះសាហាវតែវាជាការពិនបើស្វាមីខ្ញុំព្រមលែងជាមួយស្រីនោះដើម្បីខ្ញុំមែនខ្ញុំនឹងធ្វើដូចគ្មានអីកើតឡើងយ៉ាងម៉េចពេញចិត្តនឹងចម្លើយនេះទេចង់ដឹងណា ខ្ញុំមិនចង់ដឹងទេខ្ញុំបារម្ភពីលោកស្រីពិតមែនបើសម្រួលបញ្ហាបានហើយល្អណាស់លោកស្រីមិនអីខ្ញុំទៅធ្វើការហើយ អាឡាន់អរគុណណាស់នៅពេលដែលខ្ញុំគ្មានក្តីសុខបំផុតឯងទៅលេងខ្ញុំជជែកកំដរអរគុណណាស់ រឿងប៉ុណ្ណឹងមិនអីទេសុកសុងលោកស្រីនិយាយបែបនេះខ្ញុំធ្វើខ្លួនមិនត្រូវទេខ្ញុំទៅសិនហើយ ណែពួកឯងញ៉ាំអីបន្តិចទៀតទៅញ៉ាំបាយហើយខ្ញុំត្រូវញ៉ាំបន្តិចសិនហើយប៉ាមិនក៏មកទីនេះដែរ គឺប៉ាឃើញគេធ្វើថ្មីហើយក៏ទិញជុំមកផ្ញើគ្រប់គ្នាទៅ អើក៏លោកអ៊ំមកញឹកញាប់ណា អរគុណលោកអ៊ំមកញឹកមកអ៊ំណា ណែប៉ាសុកចិត្តទិញនំមកធ្វើអីគួរសង្ស័យមានរឿងអីប្រាប់មក ឈប់នេះជាស្រួលស្ដាប់ប៉ាបានលួចចេញមកក៏ព្រោះតែម៉ាក់ឯងនេះណាត់មួយពីព្រឹកប៉ាចង់សួររឿងដានខៃនឹងណា មិនក៏ប៉ាដឹង អាការៈគេយ៉ាងម៉េចហើយជួយរកមេធាវីឲ្យគេហើយ ប៉ាដឹងច្រើនណាស់តើអូសៀប៉ាប្រាប់មែនទេ គេគឺជាមនុស្សល្អណាស់សៀវប៉ាវដឹងថាដានខៃនឹងគឺជាបងព្រមអត់ដៃផ្សេងរបស់ឯង តែ ពេលដែលឈប់ធ្វើជាគូប្រកួតសៀវប៉ាវក៏បារម្ភពីគេ ប៉ាខ្ញុំខឹងចង់ឆែកទៅហើយប៉ាប្រាប់រឿងនេះដល់អ្នកដទៃធ្វើអីបងប្រុសម្ដាយផ្សេងគ្នា ប្រយ័ត្នថ្ងៃនឹងគឺប្រចាំបាច់ពេកមិនបានជួយដំណើរមកគេជាលើចុងក្រោយដានខៃមុខជាខឹងខ្លាំងណាស់ប៉ាចង់រកគេប៉ុន្តែរកមិនឃើញឡើយមិនចឹងប៉ាមិនឲ្យសៀវប៉ាវជួយនោះទេចំណែកឯងនឹងក៏ចំដែររឿងធំចឹងហេតុអីក៏មិនប្រាប់ប៉ាគួរតែឲ្យប៉ានេះរកវិធីជួយគេសិនណា ប៉ាមិនបាច់ទេខ្ញុំកំពុងជួយគេហើយថែមទាំងដានខែគ្មានរបួសម៉ាក់តាមចាប់កំហុសប៉ាមកជួយស្អីបានមិនបាច់ទេ ណែជប់សិនឲ្យលេខទូរស័ព្ទជន់រងគ្រូបន្តិចមកប៉ាប្រើលុយដើម្បីសម្រួលរឿងនេះឲ្យចប់ លុយដោះស្រាយបញ្ហាប៉ាឈួតទេធ្វើបែបនេះវាខុសច្បាប់ណា បើចង់ឲ្យប៉ាធ្វើយ៉ាងម៉េចទៅគិតមិនឲ្យប៉ាធ្វើអ្វីសោះអញ្ចឹងហ៎ ប៉ាទឹកចិត្តចោះខ្ញុំរកមេធាវីឲ្យគេហើយប៉ាដល់ហើយប៉ាទៅវិញមុនទៅខ្ញុំទៅធ្វើការវិញហើយបាយបាយហេសៀវប៉ាវ លោកអ៊ំមករកខើឡាន់ណា មែនហើយខើឡានបារម្ភរឿងដានខៃណាស់នឹងខ្លាចមេធាវីពឹងមិនបាន គ្មានផ្លូវទេមេធាវីដែលខ្ញុំជួយរកឲ្យពូប្រកែលេខ1តែម្ដងហើយ
ผู้กายปนาก็មានការប្រថុយដែរឃើញឡានខ្លាចដានខៃជាប់គុកណាណែបើអញ្ចឹងគឺបែបនេះជួយរកលេខទូរស័ព្ទឲ្យជនរងគ្រោះបន្តិចមកបើសម្រួលនៅក្រៅតុលាការបានគឺល្អណាស់មិនចាំបាច់កង្វល់ទៀតនោះឡើយអាឡូខ្ញុំមកដល់ហើយឈរនៅខាងក្រោមស្ពានពាក់អាវកាក់ពណ៌ប្រផេះអាវក្នុងកន្លាម្នាក់នេះគឺជាសហាយរបស់អាលីងតើឪពុករបស់អាក្មេងហ្នឹងគេចង់យ៉ាងម៉េចសាកមើលសិនលោកគឺជាបងស៊ីនមែនដែរទេគេគួរតែមិនធ្វើជួបអញ្ចឹងឡើយមិនដឹងថាខ្ញុំគឺជានរណាហើយលោកជានរណាមើលទៅខ្ញុំដូចជាមិនស្គាល់លោកទេខ្ញុំក៏មិនស្គាល់លោកដែរប៉ុន្តែគុំមិត្តភក្តិខ្ញុំមានរឿងជាមួយលោកទើបខ្ញុំអាសុំនិយាយជាមួយលោកនឹងណាជងទីងឈីងហ្នឹងខ្ញុំមិនដែរដឹងថាមានរឿងអ្វីទេតែមរិចានេះមករបស់គេទើបតែស្លាប់គេអារម្មណ៍មិនល្អទើបបានចាប់ប្រើហិង្សាមកគេស្លាប់ហើយណែម៉ែស្លាប់ក៏ដើរវាយគេអញ្ចឹងមិនបានទេគេវាយខ្ញុំដូចជាបាវខ្សាច់យ៉ាងអញ្ចឹងមែនទេគេខុសហើយដែលវាយលោកតែប្រវត្តិគេគឺគួរអាណិតណាស់គេគ្មានឪពុកតាំងពីក្មេងមកគេក៏មិនខ្វល់ពីគេដែរអាយុជាង20ជប់រឿងច្រើនណាស់ពេលនេះធ្វើការនៅសាខ្មោចបានលុយមិនច្រើននោះឡើយហើយចុះហើយលោកចង់យ៉ាងម៉េចលោកស៊ីញ៉ាលោកក៏មិនឈឺធ្ងន់អ្វីដែរគ្មានរបួសស្លាកស្នាមគ្រាន់តែរបួសសើស្បែកលោកនេះជិះច្រើនម្ល៉េះហើយចង់យ៉ាងម៉េចសម្រួលក្រៅតុលាការបានទេសម្រួលខ្ញុំទៅពេទ្យក៏មិនអត់តែមើលដែរថ្លៃមេធាវីក៏ច្រើនទៀតខ្ញុំយល់បងស៊ីនណាបងស៊ីនទឹកចិត្តតិចតួចសូមទោសណាបងស៊ីនថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេជួយបន្តិចទៅណាធ្វើបើថាប្តឹងត្រឹមប៉ូលីសតែបើលោកមិនរករឿងគេនោះក៏វាមិនដូចគ្នាដែរអាល្ងើនេះអត់ថ្លៃព្យាបាលហើយឃើញលោកមានចិត្តស្មោះសរបើចង់ឲ្យចុះណែតែប្រាប់ឲ្យថ្ងៃក្រោយបើខ្ញុំទៅមន្ទីរពេទ្យពិនិត្យម្ដងទៀតលោកត្រូវតែទទួលខុសត្រូវណាបានគ្មានបញ្ហាឡើយសុំត្រឹមតែលោកមិនរករឿងគេគ្មានបញ្ហាទេបានហើយចាំនិយាយគ្នាពេលក្រោយចុះអរគុណហើយណាបងស៊ីនអរគុណមានអាល្ងើមករកខ្ញុំខ្លួនឯងបានច្រើនជាងលុយធានារ៉ាប់រងសង្គមទៅទៀតលោកមុនខណាត់ជើងដឹងថាឯងខឹងខ្លាំងណាស់សុំទោសនៅពេលនេះជើងចង់ជួបឯងបន្តិចបានទេឯងរវល់ដែរអត់មើលហើយកុំភ្លេចឆ្លើយផងណារឿងធំបែបនេះមិនក៏មិនប្រាប់ជើងបារម្ភពីឯងណាឯងកុំបារម្ភអីនៅពេលនេះគឺជើងជួយចាត់ការឲ្យឯងបានហើយមកហើយណែហើយចង់ញ៉ាំអីទៅប៉ៅហឺឬមួយក៏បងកងទឹកសាបក៏បានដែរឃើញជួហើយកូនចង់ញ៉ាំបងកងទឹកសាបមែនទេមែនហើយបានយើងទៅញ៉ាំបងកងមានទាំងសាច់អាំងទៀតល្អណាស់ខ្ញុំចង់ញ៉ាំអាធំបំផុតចិត្តទូលីមែនលោកយកលុយមកគ្រប់ទេមែនហើយកុំឲ្យម៉ាក់ចេញណាមិនអីទេចាំប៉ាចេញឲ្យណាតាមពិតទៅគឺនៅទីនេះទេមើលទៅដូចជាមានក្តីសុខណាស់បងទៅហើយយេមែនហើយបានឆាប់ម្ដងដើរលេងបន្តិចនេះអញគួរទៅនៅហាងមកវិញធ្វើអីថ្ងៃនេះម៉ាក់អត់នៅហាងខ្ញុំត្រូវមកសម្រាប់ហើយម៉ាក់អត់នៅហាងអីយ៉ាងម៉េចម៉ាក់ទៅហាងរាល់ថ្ងៃតាមិញមានប្រុសចម្លែកទៅរកម៉ាក់នៅហាងម៉ាក់ដូចជាខ្លាចគេណាពីរនាក់ធ្វើលឹបលមិនដឹងនិយាយគ្នារឿងអីទេប្រុសចម្លែកអីជាអ្នកណាក៏មិនដឹងដែរមិនដែលជួបទេប៉ុន្តែប្រុសនឹងដូចជាមនុស្សគំរូណាស់រួចហើយម៉ាក់ក៏មកហាងយកកាត ATM ហើយនឹងសៀវភៅកុងរួចប្រាប់ថាត្រូវទៅធនាគារសឹងយកសៀវភៅកុងទៅដកលុយនៅធនាគារខ្ញុំថាចម្លែកណាស់ណែឈប់មើលទៅឆាប់ទៅរកម៉ាក់នៅធនាគារម៉ែណែ
ពេលនេះកំតាន់ហៅម៉ាក់កុំឲ្យម៉ាក់ដឹងខ្លួនដែរតាមសិនទៅអីម្នាក់នេះឯងទៅរកម៉ាក់នៅឯហាង ម្នាក់នេះទៀតហើយ បងស្គាល់គេ អ្នកដែលត្រូវដាន់ខែដាល់ ដាន់ខែដាល់ហ៎គ្មានអ្នកណាប្រាប់ខ្ញុំសោះ មិនចាំប្រាប់ឯងដឹងតែបានការអីម៉ែក៏ម៉ាក់ស្គាល់គេ ឬក៏ម៉ាក់ដឹងថាដាន់ខែទៅដល់គេក៏ជួយចេញថ្លៃពេទ្យជំនួសដាន់ខែ ប្អូនបងឯងគិតមើលទៅម៉ាក់ស្អប់ដាន់ខែសឹងស្លាប់ជួយគេស្អីនេះម៉ាក់ធ្វើអីម៉ាក់ឲ្យលុយគេធ្វើអី នេះលីសាច់អីតែប៉ុណ្ណឹងមើលទេទុកថាខ្ញុំជាអ្នកសុំទានទេ គិតថាប្រហែលទៅខ្ញុំគ្មានច្រើនដល់ម្លឹងទេ នាងចង់ឲ្យខ្ញុំជោគរឿងប្រាប់ប្តីនាងមែនទេ តែយើងនិយាយគ្នាមិញខ្ញុំថតសម្លេងអស់ហើយឯងយកលុយទៅហើយកុំបរកខ្ញុំទៀតបើមករំខានចិត្តខ្ញុំនឹងប្តឹងប៉ូលីសយ៉ាងខ្លាំងឈឺទាំងពីរនាក់ នាងឈួតទេឲ្យទូរស័ព្ទមកខ្ញុំនឹងប្រាប់រឿងទាំងអស់ឲ្យគេបានដឹងគ្រប់គ្នាគឺនឹងដឹងថាអ្នកធ្វើណា មិនអីទេ មិនក៏កូនមកដែរ អូនាងជាប៉ូលីសម្នាក់ហ្នឹងឯង យកលុយម៉ាក់ខ្ញុំធ្វើអី អូរួមដៃគ្នាបោកខ្ញុំឯង មិនមែនទេអត់ទេ បងចាប់គេទៅស្នងការទេកុំនិយាយច្រើន ចាប់ស្អីមិនអីទេគេគ្រាន់តែសុំខ្ចីលុយម៉ាក់ បើគ្មានអ្វីទេនោះអញ្ចឹងខ្ញុំទៅហើយនាងសឿងណាស់ក្រុមគ្រួសារនាងត្រូវលុបលាង ឈួតទេអីមានរឿងអីម៉ាក់ គ្មានអីទេ គ្មានយ៉ាងម៉េច បងមិញម៉ាក់ថតសម្លេងស្ដាប់ទៅដឹងហើយ អើយកុំចេះដឹងពេកទៅផ្ទះចាំនិយាយ ម៉ាក់ឆាប់ប្រាប់មកម៉េចក៏គេមកចម្រិតយកលុយម៉ាក់ ស្ដាប់សម្លេងម៉ាក់ថតទៅដឹងហើយ អើយរឿងរបស់មនុស្សចាស់កុំចេះដឹង មែនរឿងរបស់ប៉ាម៉ាក់កូនមិនគួរចេះដឹងហើយមិនគួរវិភាគដែរតែយ៉ងសិនជាមនុស្សអាក្រក់លើកនេះបានមិនបានលុយត្រូវមកចម្រិតម៉ាក់ទៀតហើយដល់ពេលហ្នឹងប៉ាមកជាដឹង ម៉ែកុំនិយាយថាម៉ាក់សេពកូប្រុសនឹងណា ឈួតទេនិយាយផ្ដេសផ្ដាស់ស្អី ណាចាំម៉ាក់យើងមិនស្ដាប់ឃ្លីបសម្លេងទេម៉ាក់មិនបាច់និយាយខ្ញុំទៅសួរប៉ា ទៅសួរប៉ាធ្វើអីម៉ាក់មិនចង់ឲ្យគេដឹងកុំបង្ខំម៉ាក់ណា ម៉ាក់ម៉េចក៏ម៉ាក់ដាក់មានចោលបែបនេះម៉ាក់និយាយរឿងប្រុសនឹងឲ្យអស់មកហើយសុំតប៉ាដូចចិត្តស្មោះទៅម៉ាក់ធ្វើអីខុសមកគាត់នឹងអភ័យទៅឲ្យបាន អ្នកខុសមិនមែនម៉ាក់ទេណាម៉ាក់ជាជនរងគ្រោះមិនក៏ពួកកូននិយាយដូចកំហុសម៉ាក់អញ្ចឹង ហើយម៉េចក៏គេចម្រិតយកលុយម៉ាក់ និយាយគ្នារឿងអីហ្នឹងអ្នកណាចំពាក់អ្នកណាកូនរឿងណាទៅណែមិនក៏បីអ្នកឯងធ្វើដូចចំណែកម្លេះខឺឡានប្រាប់មកអ្នកណាចាប់ចម្រិតអ្នកណា ខ្ញុំមានរឿងប្រាប់បងខ្ញុំលាក់បាំងរឿងនេះមកជាង20ឆ្នាំទ្រាំមកជាង20ឆ្នាំហើយដែរបើបកពេលវេលាបានខ្ញុំប្រហែលជាមិនធ្វើបែបហ្នឹងតែពេលហ្នឹងខ្ញុំស្មានមិនដល់ថាលទ្ធផលវាបែបនេះឆ្នាំនឹងឡាន់ទើបតែ5ឆ្នាំខ្ញុំក៏ទៅដឹងរឿងអាលីងស្រីដែលលោកលួចលាក់មានខាងក្រៅខ្ញុំនៅដឹងថាពួកលោកមានកូនប្រុសជាមួយគ្នាខ្ញុំឈឺចិត្តណាស់តែពេលហ្នឹងខ្ញុំពោះអាយុខ្ញុំធ្វើយ៉ាងមិនកើតខ្ញុំច្បោកច្បល់ណាស់ក៏ទៅពិភាក្សាជាមួយមិត្តភក្តិខ្ញុំឯងថាពេលនេះខ្ញុំគួរលែងគេឬក៏ទៅចាប់សាហាយទៅ ត្រូវតែចាប់សាហាយយកអំបោះទៅផងទៅសំពងនាងពេស្យានឹងរួចចាំលែងគ្នា តែឡាន់ទៅតែ5ឆ្នាំពេលនេះខ្ញុំពោះកូនទី2ខ្ញុំត្រូវចិញ្ចឹមកូន2នាក់ថែមទាំងនៅហុងកុងគ្មានសាច់ញាតិបើលែងគេខ្ញុំគ្មានសល់អីទេ ឯងគិតទ្រាំជាមួយគេហ៎គេមានស្រីណាឯងទ្រាំយ៉ាងម៉េចបានឯងត្រូវលែងគេមិនអញ្ចឹងគ្មានក្តីសុខទេ បើសិនជាគេទទួលកំហុសជាមួយខ្ញុំគេថានឹងដោះស្រាយបើគេសុំអង្វរខ្ញុំបាក់បែកគ្នាវាមិនល្អដល់គ្រប់គ្នាទេណា ណែឯងស្ដាប់ខ្ញុំណាបែបនេះវាគ្មានអនាគតទេឯងមិនមែនម្នាក់ដែលត្រូវប្រុសបោកខ្ញុំក៏ត្រូវអាជួជាតិស៊ីនបោកអស់ទាំងលុយអស់ទាំងខ្លួនពេលនេះគ្នាគ្មានសល់អីទេព្រោះតែគេ ឯងនឹងអាស៊ីនស្រឡាញ់គ្នាណាស់មែនទេ អាជួជាតិនឹងពូកែលងលោមហើយបោកប្រាស់
ធ្វើជាសម្ដីផ្អែមយកចិនលួងលោមតតែចាប់ធ្លាក់ពីបង្គងបានវាបោកយកលុយខ្ញុំអស់ហើយវាក៏រត់បាត់តាមរោងយ៉ាងម៉េចក៏មិនឃើញមានថ្ងៃមួយជួបវានៅតាមផ្លូវគ្នាក៏យកដំបងសំពងក្បាលវាបែកស្មានមិនដល់ថាវាប្តឹងខ្ញុំទៀតឲ្យខ្ញុំសងថ្លៃព្យាបាលចុងក្រោយគ្នាក៏ឲ្យលុយដើម្បីបញ្ចប់រឿងឯងថាទៅមើលតើវាជួជាតិប៉ុណ្ណាហើយកុំយំប្រុសមានកកោកវាជាមនុស្សជួជាតិឯងសំណាងហើយដែលធាក់គេចោលមិនអីទេណាបញ្ហាគឺគ្នានៅកាត់ចិត្តពីគេមិនតាន់បានស្រឡាញ់គេពេលនឹងខ្ញុំឃើញស្រឡាញ់អាស៊ីនណាមិនដឹងថាហេតុអីបានជាខ្ញុំនឹកឃើញរឿងមួយខ្ញុំណាត់អាស៊ីនចេញមកស្អីណាត់ខ្ញុំមកនិយាយពីរឿងស្អីខ្ញុំនឹងឲ្យចាប់គ្នាហើយនាងចេញមុខចំនួនមិត្តភ័ក្តិក៏មកចម្រាក់បញ្ជីជាមួយនឹងខ្ញុំតែខ្ញុំប្រាប់មុនណាលុយអស់ហ្នឹងគេពេញចិត្តឲ្យខ្ញុំយកទៅដាក់ទុនខ្លួនឯងឲ្យសងអីទៅគ្មានផ្លូវទេតែខ្ញុំណាត់ឯងមកថ្ងៃនេះព្រោះមានរឿងចង់ឲ្យឯងជួយបែបនេះទេតែរំខានខ្ញុំត្រូវតែគិតលុយណាខ្ញុំមិនមែនជាអ្នកជួយសង្គ្រោះទេស្វាមីខ្ញុំមានស្រីឯងពូកែយកចិត្តស្រីជួយតញ៉ាយនាងបេសយ៉ានឹងបន្តិចពីរអ្នកនឹងបានលែងគ្នាគួរឲ្យសប្បាយណាស់បានប៉ុន្តែនាងឲ្យខ្ញុំប្រមាណខ្ញុំញ៉ាយស្រីម្ដងត្រូវតែងខ្លួនបន្តិចបន្លំជាអ្នកមានទើបស្រីគេជឿខ្ញុំអញ្ចឹងទៅ3សានយន់ទុកចិត្តចោគ្មានស្រីណាដែលខ្ញុំទប់ទល់មិនបាននោះទេបើខ្ញុំចាញ់លេងធានាថានាងនឹងស្រឡាញ់ខ្ញុំហើយចោលស្វាមីនាងភ្លាមមិនជឿទេបាន3សែនក៏3សែនកក់មុនពាក់កណ្ដាលនៅសល់ឲ្យពេលចាប់រឿងចាំខ្ញុំឲ្យអាស័យដ្ឋាននាងនឹងអរគុណតកែស្រីនៅពេលនឹងមកដានខែមានប្រុសថ្មីនឹងនាំដានខែចេញពីខ្ញុំប្រុសនឹងជាវ័យចង់ស៊ីនការពិតនាងជួលគេដើម្បីតែបោកអាលីងមែនខ្ញុំមិនខ្វល់ថាគេកុហកឬគេស្រឡាញ់នាងពិតមែនតែខ្ញុំចង់ឲ្យស្រីនឹងចេញពីលោកហេតុអីបានជាឯងធ្វើបែបនេះឯងគិតថាសប្បាយណាស់ទៅហើយឲ្យខ្ញុំធ្វើម៉េចពេលនឹងខ្ញុំពោះអាយុខ្ញុំបាត់បង់ក្រុមគ្រួសារមិនបានឯងក៏ដឹងថាគេគឺជាមនុស្សអាក្រក់ហើយពីអ្នកម៉ែកូននឹងនៅជាមួយគេមានក្តីសុខណាស់ទៅអីគឺមកពីឯងធ្វើឲ្យដានខៃធ្លាក់ក្នុងសភាពបែបហ្នឹងគឺមកពីឯងបើស្រីនឹងមិនឃើញតែលុយងប់នឹងប្រុសមុខជាមិនចាញ់កលមិនចោលលោកទេគេមិនខុសហេទាំងអស់ជាកំហុសខ្ញុំហេប៉ារឿងនេះមិនមែនកំហុសម៉ាក់ទាំងអស់ទេម៉ាក់គ្រាន់តែចង់ឲ្យក្រុមគ្រួសារយើងនៅជាមួយគ្នាមិនស្មានថាខ្លាចតែជាបែបនេះមកពេលយ៉ាសិនវាជួយជាតិវាជាបល្លង្កាមិនត្រឹមតែចម្រិតលុយម៉ាក់នៅបោកស្រីផ្សេងមិនចាំងដាន់ខែមិនដាល់គេទេដាន់ខែដាល់គេហ៎បើចង់បញ្ជាក់ថាដាន់ខែដឹងថាវាគឺជាអាស៊ីនទើបវាដាល់គេខ្ញុំគឺជាមនុស្សអត់បានការខ្ញុំមិនចង់ឲ្យអាជូជាតិនឹងប្តឹងដានខែខ្ញុំនឹងងងជាងជ្រូកទៅទៀតអាជូជាតិនឹងវាតាមលោកទើបរកខ្ញុំទាត់តែឃើញទាត់តែមានរឿងបែបនេះកើតឡើងនេះបានន័យថាឯងចង់លាក់បាំងខ្ញុំមួយជីវិតហ៎មែនរឿងនេះវាចប់យូរហើយហេតុអីពេលនឹងឯងដឹងថាខ្ញុំមានស្រីហេតុអីក៏មិននិយាយបើឯងប្រាប់ខ្ញុំនឹងលែងអាលីងខ្ញុំឲ្យលុយនាងឲ្យវាចប់រឿងហើយណាមួយជីវិតដានខែក៏បានល្អទើបគេគ្មានទីពឹងតើតាគេមានជំងឺផ្លូវចិត្តពិបាកព្យាបាលលោកបន្ទោសខ្ញុំហ៎ដើមហេតុគឺមកពីលោកមានស្រីបានជាមានរឿងបែបនេះបើខ្ញុំមិនធ្វើបែបនេះលោកចោលស្រីនឹងហើយកូនស្រី2នាក់នឹងធ្វើយ៉ាងម៉េចច្រើនឆ្នាំមកនេះខ្ញុំលំបាកសឹងស្លាប់ដើម្បីរក្សាក្រុមគ្រួសារហើយលោកគិតតែពីដេញតាមក្តីសម័យមិនខ្វល់អីទោះជាខ្ញុំធ្វើខុសមែនក៏ព្រោះតែលោកដែរ
កំហុសទាំងអស់នេះគឺមកពីខ្ញុំហើយតុកសិចណាស់តែរកដឹកតាសិនអាឡូដឹកតារយៈនេះខ្ញុំស្មុគស្មាញណាស់នៅផ្ទះខ្ញុំមាន ប្រុសសង្ហា ឯណៃណា ខ្ញុំមានការរវល់ល្ងាចចាំខ្ញុំទេទៅ ផ្ដាច់ទូរស័ព្ទខ្ញុំអីគេទៅកន្លែងបែបហ្នឹងធ្វើអី លោកថាបើអាលីនមកហើយឲ្យប្រាប់លោកថានាងមកវិញហើយ ទៅហើយអូយសង្ហាណាស់ចូលសិនមកប្រុសរូបសង្ហាទៅងូតទឹកសិនទៅនៅខាងនោះ សុំទោសដែលធ្វើនេះខាតពេលខ្ញុំមានរឿងចង់សួរបន្តិចកុំអារម្មណ៍អីខ្ញុំមិនប្រឹងប៉ូលីសទេពេលមានរឿងស្អីនៅទល់មុខបន្ទប់នេះនាងប្តឹងប៉ូលីសមែនទេ មែន មិនប្តឹងប៉ូលីសហើយនាងក៏ទៅបាត់ ខ្ញុំខ្លាចមិនក៏មានមនុស្សស្លាប់ថែមទាំងខ្ញុំទិញសម្បត្តិទូកទៅលេងមកកាយជាមួយសង្សារទៅបញ្ញាប់ទៅ ហើយមុនមានរឿងនោះតាមមានរឿងអីទៅគេនិយាយអីជាមួយនាងដែរទេ គេប្រាប់ខ្ញុំថាមួយរយៈនេះគេបានជួបកូនប្រុសម្ដងទៀតរកអ្នកជួយសងបំណុលឲ្យហើយ ហើយថ្ងៃដែលកើតហេតុ ថ្ងៃហ្នឹងខ្ញុំបានលើគេឆ្លោះជាមួយប្រុសម្នាក់ឆ្លោះគ្នាយ៉ាងខ្លាំងណាស់អាយ៉ាប្រុសរូបសង្ហាមកទៀតហើយខ្ញុំឈ្មោះលីនចាំបានអត់ ដល់ហើយចា បាយ សម្រាមសង្គមថោកទាបរស់ទៅក៏គ្មានប្រយោជន៍ដែរ ប្រុសហ្នឹងនាងដឹងទេថាជានរណា គួរតែជាកូនប្រុសរបស់គេ ច្បាស់ហើយ ខ្ញុំគ្រាន់តែស្មានថ្ងៃហ្នឹងខ្ញុំឃើញគេដើរចេញពីបន្ទប់នឹងផងណា លិន ប្រុសរូបសង្ហាមកទៀតពិតមែន ម្នាក់នេះមែនទេ ម្នាក់នេះឯងមុខគេគឺកាច់ណាស់ដំបូងខ្ញុំថាចូលមើលចាច់ស៊ឺប៉ុន្តែម៉ួយមកល្មមទៅខ្ញុំមិនបានទៅមើលពេលខ្ញុំទទួលភ្ញៀវរួចក៏ឃ្លានណាស់ក៏ទៅបបួលគេកំងបាយញ៉ាំហើយឆាតមិនឆ្លើយចាច់ស៊ឺកំងបាយទេរឿងទាំងអស់បែបនេះឯងដែលដឹងខ្ញុំប្រាប់អស់ហើយម៉ាក់ មកវិញហើយហ៎ ម៉ាក់នៅផ្ទះម្នាក់ឯងហើយប្អូន មិនដឹងដែរគ្មានអ្នកណាមកញ៉ាំបាយទេពីពេលនេះទៅផ្ទះនេះមុខជាសល់តែម៉ាក់ម្នាក់ទេហើយធ្វើល្អប៉ុណ្ណាក៏គ្មានប្រយោជន៍ចុងក្រោយក៏ដដែល ពីសប្បាយទៅម៉ាក់ ញ៉ាំបាយមកកូនក៏ញ៉ាំដែរ អរគុណ ពេលនេះខ្ញុំរវល់មានការសុំផ្ញើសារមកចុះខ្ញុំរវល់ផ្ញើសារមកចុះ មិនលើកថែមទាំងមិនទេមកវិញអេឡារបស់ដុកទ័រតា វាស្អាតណាស់ខ្ញុំពេញចិត្តមែនតើ មែនហើយ ខើឡាញ់ជានាងពិតមែន ជំរាបសួរអ៊ំស្រី ចៃដន្យណាស់នាងក៏មកដើរហាងដែរ ចាអត់ទេខ្ញុំគ្រាន់តែឆ្លងកាត់មកដល់ហាង មែនហើយទិញបានច្រើនណាស់ អញ្ចឹងខ្ញុំមិនរំខានទេខ្ញុំទៅសិនហើយបាយ បាយបងថ្លៃបងបើកភ្លើងខៀវឲ្យកូនសេពគប់គ្នាហើយមែនទេមិននិយាយជាមួយគេបន្តិចទៅ គេឃើញខ្ញុំហើយបញ្ញាប់ទៅខ្លួនឯងទេ
ណែហើយបែបនេះសងខ្ញុំយ៉ាងម៉េច សងអីអ៊ំខ្ញុំទៅតែដេអ៊ំក៏ថយមកបុកខ្លួនឯងទេណា អមស្អីនាងបើកបុកខ្ញុំច្បាស់ណាស់ហើយបើមិនសងខ្ញុំ 5000 មិនចប់រឿងនេះ 5000នេះចាប់ចម្រិតអី 5000ស្អីគ្មានខូចស្អី មិន ផង ក៏ថា ជាប្រិយមានអីទៅនិយាយនៅស្នងការ អូទៅស្នងការខាតពេលច្រើនម៉ោងណាស់រកស៊ីយ៉ាងម៉េចហើយទៅខ្ញុំវាសួយអូ ពិតជាផ្ដេសផ្ដាស់មែនមិនក៏មិនឆាប់ទៅខើឡាននាងពូកែមែនអរគុណណា ចាមិនអីទេសុកកវិលមកខ្ញាល់មិញឲ្យភ័យឡើងញ័រដៃបើកឡានមិនកើតទេខើឡានណាមានពាក់មីមែនទេអញ្ចឹងចេះចោះជួយបើកឡានជូនទៅផ្ទះបន្តិចទៅណាមកបងថ្លៃឡើងឡានទៅបងថ្លៃដាក់មកអរគុណណា អរគុណណាអញ្ចឹងខ្ញុំទៅវិញហើយណែកំតាន់ទៅអង្គុយសិនទៅខ្ញុំទៅឆុងតាឲ្យមិនអីទេឯងជាភ្ញៀវទៅអង្គុយទៅ ណែមកណែអង្គុយទៅទុកថាជាផ្ទះខ្លួនឯងទៅណាកើតអីឯងឈឺចង្កេះហីបានជាអង្គុយត្រង់ស្ដូក អត់ទេខ្ញុំមិនអីទេ ជាសាន់ប្រាប់រឿងគេនឹងម៉ាក់គេហើយនឹង រឿងអីទៅ គឺអញ្ចេះជាសាន់លួងបងថ្លៃបានហើយពេលនេះបើកភ្លើងខៀវឲ្យសិបគប់គ្នាបានហើយ សាប់គប់អី ហើយបងថ្លៃគាត់ព្រមទទួលយកឯងធ្វើជាកូនប្រសារហើយក ុំនិយាយដើមគេក្រៅខ្នងខ្ញុំលឺណា គ្មានទេខ្ញុំនិយាយការពិតនៅនឹងមុខតែ អេមិនអង្គុយត្រង់ស្ដុកបែបហ្នឹងមិនចង់អង្គុយជាមួយខ្ញុំហីអត់ទេខ្ញុំចង់អង្គុយជាមួយអ៊ំណាខ្ញុំមានរឿងចង់សួរបន្តិចមិនពេលនេះនាងសាប់គប់ជេសាន់ហើយតែខ្ញុំមិនឃើញជេសាន់នាំនាងទៅចូលហាងមើលកុនសោះមិនគេសំងំតែក្នុងបន្ទប់សម្លឹងតែកុំព្យូទ័របែបនេះ ខ្ញុំដឹងហើយពូឯងបែកគ្នាហើយ អត់ទេខ្ញុំនឹងគេខ្ញុំដឹងថាគេរវល់ណាស់ចង់ឲ្យគេសម្រាប់ឲ្យបានច្រើនតែគេមិនសូវមានពេលនៅជាមួយឯងមិនខឹងទេអីអត់ទេគេកំពុងធ្វើរឿងសំខាន់មិនខឹងទេតាមពិតទៅកូនខ្ញុំជាមនុស្សទុកការងារសំខាន់ជាអ្នកម្ដាយដូចខ្ញុំបានត្រឹមតែទី2ប៉ុន្តែគេខែឯងណាបើឯងមិនជឿទៅមើលក្នុងបន្ទប់ទៅសក់វែងពាក់មកអីមកដោយខ្ញុំណាឬគេគោរពខ្ញុំ នាងធ្លាប់គិតទេថាទុកសក់វែងវាយ៉ាងម៉េច ឈួតទេអីសឹកនិយាយរឿងនេះធ្វើអីគេនឹករូបភាពពេលខ្ញុំទុកសក់វែងពិតមែនគឺដូចណាមានសភៅផងមេរីនិងខ្ញុំលើកដំបូងជាមួយមេរីស្អីគេនឹងមានតែមេរីតែទាំងអស់ នាងទៅជួបម៉ាក់ខ្ញុំល្មមអញ្ចឹងហ៎យ៉ាងម៉េចដែរចូលសម្រងគ្នាអត់កាត់អីហ្នឹងឆ្លោះគ្នា ខ្ញុំដឹងហើយថាហេតុអីបានឯងមិនចាប់អារម្មណ៍លើខ្ញុំឯងចូលចិត្តនៅជាមួយមេរីជាញឹកញាប់មិនប្រាប់ថាខ្ញុំទើបតែងធ្វើឯងខាត់ពេលណានាងខឹងអី ការពិតមេរីជាអ្នកណាទេមិនក៏ឯងខ្វល់ពីនាងម្លឹង នាងចាំមែនខ្ញុំធ្លាប់ប្រាប់នាងឲ្យថាមេរីគឺនាងនឹងនាងនៅអនាគត កុំនិយាយបែបនេះជាមួយខ្ញុំឯងធ្លាប់ប្រាប់មែនតែជារឿងអនាគតយ៉ាងម៉េចនឹង មែនតើណាខ្ញុំធ្លាប់ខលវីដេអូនិយាយជាមួយនឹងគេជានាងពិតមែនខ្លាចដាច់សេវាទេនាងឆាប់ប្រាប់ខ្ញុំមកនេះជាសិង្ហឡានមែនទេ ខ្ញុំជាសិង្ហឡានមានអ្នកចង់សម្រាប់ខ្ញុំទើបខ្ញុំត្រូវលាក់ប្រវត្តិរូប មេរីនៅអនាគតនាងនឹងមានគ្រោះថ្នាក់ទើបនាងបដូរឈ្មោះជាមេរីខ្ញុំធ្លាប់តាក់ទងរកគេតែមិនដឹងហេតុអីបានជាឆាប់ដាច់សេវាណាហើយគេធ្លាប់ផ្ញើអ៊ីមែលមករកខ្ញុំតែសាច់រឿងជាអក្សរកាត់ខ្ញុំមិនដឹងបានច្រើនទេ គ្មានផ្លូវទេ នាងជឿថាខ្ញុំមានញាណទី6មែនទេតាមពុទ្ធស្ថានភាពក៏ដូចគ្នាខ្ញុំប្រើវិទ្យាសាស្ត្របកស្រាយមិនបានថាហេតុអីបានជាមានរឿងបែបនេះកើតឡើងមុខជាប្រហែលពេលវេលាខ្ញុំនៅពេលនេះខ្ញុំដើរលឿនជាងបន្តិចទើបខ្ញុំអាចដឹងពីរឿងរ៉ាវទៅថ្ងៃអនាគត
តែមិនថាហេតុអីទេរូបរាងនាងនៅអនាគតមកដូចគ្នាទេទើបយើងផ្សារជាប់គ្នាបាននាងនិយាយរឿងនៅអនាគតប្រាប់ខ្ញុំទៅ បញ្ជាក់ថាថ្ងៃនឹងមេរីតាក់តងមករកឯងទើបឯងកង្វល់ណាស់ព្រោះពួកឯងមិនបានតាក់តងគ្នាញឹកញាប់ទេមែនទេតែខ្ញុំក៏ធ្លាប់និយាយទូរស័ព្ទជាមួយនឹងមេរីតមាត់អាឡូនៅទីបំផុតក៏ទៅចូលហើយខ្ញុំមិនមែនដុកទ័រនាងមានការអីជាមួយគេអាឡូគ្មានផ្លូវទេខ្ញុំធ្លាប់លើសំឡេងមេរីបានខ្ញុំនិយាយជាមួយខ្លួនឯងនៅអនាគតមិនអាចថាចាំសំឡេងខ្លួនឯងមិនបាន ខ្ញុំដឹងថាវាពិបាកជឿនណាតែនេះគឺជាការពិតបើលើកក្រោយខ្ញុំតាក់ទងគេបាននាងនៅជាមួយខ្ញុំនាងនឹងជឿហើយថ្ងៃហ្នឹងយើងណាត់ញ៉ាំបាយតែខ្ញុំមិនទៅតាមណាត់ ពាក់ព័ន្ធនឹងមេរីទៀតហើយ ពេលហ្នឹងខ្ញុំតាក់ទងគេបានហើយជាលើកចុងក្រោយដល់និយាយគ្នាតែចូលហើយ ខ្ញុំមិនដឹងថានិយាយជាមួយឯងបានយូរប៉ុណ្ណាសម្រាប់ថាមិនថាយ៉ាងម៉េចឯងកុំសាប់កុំជាមួយនឹងខ្ញុំកុំចិត្តឲ្យខាតផ្ដាំពីពេលនេះទេ មិនក៏និយាយបែបនេះមានរឿងអីទៅពួកយើងនឹងយ៉ាងម៉េចនាងឲ្យសំឡុំរឿងដែលសំខាន់ណាស់មកខ្ញុំ សំណុំរឿងអី គេប្រាប់ខ្ញុំថាបើខ្ញុំខ្សែគប់នាងនឹងមានគ្រោះថ្នាក់ មិនប៉ិតទេហ្វាងលើជីនមកពេលសម្ដីមួយម៉ាត់របស់គេក៏ចង់ឃ្លាតឆ្ងាយពីខ្ញុំហី មិនមែនទេមួយរយៈនេះខ្ញុំរវល់បន្តិចទៅ រវល់អីមិញឯងនិយាយថាមេរីប្រាប់ថាយើងសាប់កប់គ្នាមិនបានបើខ្ញុំជាមេរីខ្ញុំប្រាប់ថាយើងសាប់កប់គ្នាមិនបានវាហេតុអី ខ្ញុំមិនដឹងទេរាល់លើកដែលតាក់ទងគ្នាសេវាវាដាច់ខ្ញុំមិនដឹងថាមានរឿងអីទេគេមានអ្នកចង់សម្លាប់គេបញ្ជាក់ថានាងមានគ្រោះថ្នាក់ មានគ្រោះថ្នាក់អីបានន័យថាយ៉ាងម៉េច ខ្ញុំមិនដឹងថាគ្រោះថ្នាក់អីមិនដឹងថាវាកើតឡើងពេលណាទេបានជាខ្ញុំកង្វល់នឹង ការប៉ិតឯងនិយាយស្អីទៅខ្ញុំច្បោកច្បល់អស់ហើយ ងាយណាស់ខ្ញុំតាក់ទងនាងនៅអនាគតតទៅនាងនឹងមានគ្រោះថ្នាក់យល់ទេ ហើយមានរឿងច្រើនពេកហើយហេតុអីផានដែលខ្លាំងតែជាបែបនេះគ្រប់គ្នាមានអានកំបាំងមួយផ្នែកតែទាំងអស់ខ្ញុំក៏មានខ្ញុំជាមេរីចិនការប៉ិតឯងចង់យ៉ាងម៉េចនេះហើយស្កប់ចិត្តហើយមិនអីទេចាំកាត់សិនចាំនិយាយគ្នាដេញល្អជាង មករកខ្ញុំធ្វើអី យើងមានរឿងល្អចង់មកប្រាប់ឯង ប្រាប់មកចង់យ៉ាងម៉េច គឺបែបនេះទោះបីជាប្តឹងតតែឯងចូលគុកក៏ខ្ញុំអត់បានឯងមកវិញដែរបើអញ្ចឹងគឺបែបនេះបើឯងឆ្លាតបន្តិចខ្ញុំមិនរករឿងឯងទេ ខ្ញុំគ្មានលុយទេ ណែការពិតមកឯងក៏បានស្លាប់ហើយខ្ញុំក៏មិនសប្បាយចិត្តដែរណែស្ដាប់ខ្ញុំនិយាយឲ្យចប់សិនទៅយ៉ាងម៉េចក៏ខ្ញុំនឹងមកឯងនេះធ្លាប់ស្គាល់គ្នាដែរថែមទាំងឯងជាកូនប្រុសគេទៀតខ្ញុំចុះថ្លៃឲ្យក៏បានដែរ ឈួតទេដែលខ្ញុំស្អប់ម៉ាក់បែបនេះគឺមកពីឯងឯងធ្វើឲ្យម៉ាក់ខ្ញុំចង់ស្លាប់ចង់រស់ហើយក៏ផ្ដាំខ្សែថ្នាំឯងនៅហ៊ានមកទាលលុយពីខ្ញុំទៀតដាក់បត់កឥឡូវនេះ ណែបើឯងចូលចិត្តដានណាស់ទៅដានប្រពន្ធដើមទៅដែលខ្ញុំញ៉ាយម៉ែឯងនេះព្រោះតែមានអ្នកជួលខ្ញុំមកទៀតល្ងើមិនមែនជឿមកចិត្តឯងឡើយ ឯងថាម៉េច ប្រៅគូក្បាលតិចទៅម៉ែឯងជាស្រីខូចខ្ញុំទៅស្រឡាញ់ម៉ែឯងធ្វើអីនាងប្រពន្ធដើមជាប្រពន្ធប៉ាឯងជាអ្នកជួលជើងឲ្យទៅញ៉ាយម៉ាក់របស់ឯងឲ្យគេចេញពីប៉ាឯងធ្វើឲ្យក្រុមគ្រួសាររបស់ឯងបែកបាក់ឯងជួលតែអាភ្លឺដែលឯងទៅច្បាប់នេះក៏ព្រោះតែធ្វើដៃនាង ណែឯងយកលុយឲ្យចាត់ការបានហើយនៅត្រូវចាំយូរប៉ុណ្ណា ជិតសម្រេចហើយមកពីប្តីនាងអាឡ័យកូនប្រុសណាស់បានជាយឺតយ៉ាវបែបនេះ អញ្ចឹងទៅឯងថានាំទាំងពីរអ្នកម៉ែកូនទៅប្រទេសក្រៅខ្ញុំចង់ឲ្យពីរអ្នកម៉ែកូននឹងឈប់រវល់ជាមួយប្តីខ្ញុំ ធ្វើជាទៅបរទេសក៏បានដែរតែទៅធ្វើដោយការពិតបន្តិចទៅអញ្ចឹងក៏ថែមបន្តិចទៀតមក ថែមក៏បានខ្ញុំចង់ឲ្យក្មេងនឹងបាត់ខ្លួនបើដេញសាហាយទៅក្មេងនឹងចូលមកនៅក្នុងផ្ទះខ្ញុំត្រូវឃើញមុខវារាល់ថ្ងៃ ទុកចិត្តចោក្មេងនឹងប្រើតកលម៉ែវាខ្ញុំចាត់ការបានតែនេះថាមករវល់នឹងប្តីនាងទៀតទេសម្រាប់ថាដល់ពេលហ្នឹងខ្ញុំនាំនាងទៅបរទេសមួយរយៈក៏ភ្លេចប្តីនាងទៅហើយចាំខ្ញុំរកលេះលែងរួយក៏យកលុយដល់នៅសេសសល់ប៉ុណ្ណឹងប្តីនាងវិលមករកនាងហើយ សម្រាប់ថាខ្ញុំមិនចង់ឃើញមុខក្មេងនឹងទៀត
ជាឡើងហ៎ជាង20ឆ្នាំមុនម៉ែឯងវិទៅធ្វើឲ្យក្រុមគ្រួសារយើងបែកបាក់ពេលនេះគឺឯងបង្ករឿងមកជាច្រើនឯងចង់ធ្វើអីទៅ ស្រីម្នាក់នឹងគឺសាហាវណាស់គេចំណាយលុយជួលខ្ញុំឲ្យទៅបោកម៉ាក់ឯងខ្ញុំធ្លាប់ជួបប៉ាឯងហើយគេបាននិយាយបន្តិចបន្តួចគេគឺជាមនុស្សល្អណាស់ថែមទាំងល្ងងសមមុខហើយដែលត្រូវប្រពន្ធបោកបានតែម៉ាក់ឯងគឺគួរឲ្យអាណិតណាស់ស្លាប់ហើយនៅមិនទម្លាក់ចោលមើលទៅគឺនៅមិនព្រមឲ្យឯងនេះវិលទៅរកប៉ាឯងទៀតចិត្តខុសខើនាំម្លឹងនិយាយទៅខ្ញុំព្រឺរួមណាស់ ខ្ញុំមកជួបខៅឲ្យខ្ញុំនឹងទៅវិញ ទៅណា ទៅធ្វើការនៅចិន មកផ្លែតមានអ្នកមកជួលលោកហើយហ៎ល្អណាស់ឲ្យពេលលោកបន្តិចចុះនឹងបានតិចចិនខ្ញុំក៏ធ្វើខុសតែខ្ញុំមិនគិតថាលទ្ធផលវាបែបនេះខ្ញុំប្រាប់គ្រប់យ៉ាងដល់លោកអស់ហើយចាំមើលលោកទទួលយកបានទេបើលោកទទួលយកមិនបានលែងគ្នាទេ ប៉ាគិតចេញខ្ញុំមករកនាងឈួតហ្នឹង